បាទជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅសិក្សាអំពីការគណនាថ្ងៃខែឆ្នាំផុតកំណត់បាទនៅក្នុងកម្មវិធី Excel។ បាទអញ្ចឹងកុំឲ្យខាតពេកយើងចូលទៅសិក្សាទាំងអស់គ្នាបាទជាដំបូងអ្នកទាំងអស់គ្នាត្រូវបើកនៅកម្មវិធី Excel។ បាទហើយបន្ទាប់មកទៀតអ្នកទាំងអស់ត្រូវបញ្ចូលឈ្មោះភេទបាទហើយបន្ទាប់ទៀតអ្នកទាំងអស់គ្នាត្រូវបញ្ចូលថ្ងៃចូលរៀនបាទថ្ងៃចូលរៀនបាទបាទហើយបន្តទៀតអ្នកទាំងអស់គ្នាត្រូវបញ្ចូលនៅបាទចំនួនខែបាទចំនួនខែដែលសិស្សត្រូវរៀនបាទអញ្ចឹងកន្លែងថ្ងៃចូលរៀននេះគឺគាត់ចូលរៀនថ្ងៃបាទចេនបាទបាទនេះដូចជាឧទាហរណ៍តទៅទៅនឹងគាត់ចូលរៀនបាទគាត់ចូលរៀនថ្ងៃទី1បាទថ្ងៃទី2បាទថ្ងៃទី7បាទខែមករាឆ្នាំ2026បាទអញ្ចឹងតទៅចំនួនខែនេះអ្នកទាំងអស់គ្នាបញ្ចូលចំនួនខែដែលគាត់រៀនមានថាគាត់រៀនវគ្គExcel ឬក៏ Word ទៅគាត់រៀនប្រហែលខែបាទ Word គាត់រៀនមួយខែអញ្ចឹងយើងដាក់មួយខែទៅបាទ2ខែបាទ1ខែអញ្ចឹងទៅ3ខែអញ្ចឹងទៅបាទ2ខែបាទអញ្ចឹងដើម្បីបញ្ចូលបាទបញ្ចូលអក្សរខែបាទអក្សរខែនៅខាងក្រោយចំនួនលេខនេះគឺអ្នកទាំងអស់ត្រូវ select វាមកបាទហើយបន្ទាប់ទៀតអ្នកទាំងអស់ចូលកន្លែងបាទចូលទៅកន្លែង home បាទហើយបន្ទាប់ទៀតអ្នកទាំងអស់គ្នាចុចលើបាទនៅកន្លែង number នេះបាទចុចលើវាមកអ្នកទាំងអស់គ្នាត្រូវរើសពាក្យ custom បាទ custom បាទអ្នកទាំងអស់គ្នាអាចរើសបាទបាទអញ្ចឹងកន្លែងនេះគឺវាអត់មានជាភាសាខ្មែរទេបាទអញ្ចឹងនេះកន្លែងនេះមានមួយបាទប៉ុន្តែខ្ញុំសូមបង្ហាញឲ្យអ្នកទាំងអស់នេះចេះបង្កើតថ្មីបាទអញ្ចឹងដើម្បីបង្កើតថ្មីអ្នកទាំងអស់នេះចុចលើបាទលេខ1នេះមកអ្នកទាំងអស់នេះមើលកន្លែងថៃនេះបាទយើងដើម្បីសរសេរអក្សរខ្មែរបានអ្នកទាំងអស់នេះត្រូវប្រើលេខកដោ2បាទលេខកដោ2ហើយអ្នកទាំងអស់នេះត្រូវសរសេរខែបាទអក្សរខែបាទបាទបន្តទៀតអ្នកទាំងអស់នេះបាទបន្តទៀតអ្នកទាំងអស់នេះត្រូវចុច OK បាទអញ្ចឹងនៅពេលដែលយើងបង្កើតហើយគឺវាចេញអក្សរខ្មែរឲ្យយើងហើយបាទអញ្ចឹងមានន័យថាយើងវាយតែអបមកតែកន្លែងនេះបាទគឺអត់ទាន់មានទេអញ្ចឹងយើងវាយតែលេខ1មកហើយបើយើង enter ទៅគឺវាចេញខែឲ្យអញ្ចឹងទៅនឹងខែនេះគឺយើងមិនវាបញ្ចូលទេគឺយើងបានចូលទៅកំណត់ cell ឲ្យវាចេញបាទនៅពេលដែលយើងសរសេរអបមកថាយើងសរសេរ1ហើយយើងសរសេរពាក្យថាខែបាទខែនៅកន្លែងនេះគឺបាទយើងចុចកន្លែងនេះមកយើងមើលកន្លែង formula bar នេះគឺវាមាន1ខែបាទអញ្ចឹងនៅពេលដែលវាចេញបែបនេះគឺយើងគណនាទៅគឺអត់បាទអត់បានទេវាអត់ស្គាល់ទេបាទអញ្ចឹងដើម្បីសរសេរកុំឲ្យវាឃើញបាទកុំឲ្យឃើញនៅកន្លែងនេះអ្នកទាំងអស់នេះត្រូវចូលដូចខ្ញុំបានបង្ហាញមិញបាទអញ្ចឹងខ្ញុំសូមលុបវាឡើងវិញហើយបាទខ្ញុំធ្វើការអូសឡើងលើវិញបាទបាទយើងគ្រាន់តែកែលេខ1មកបាទហើយយើង enter មកទីខែបាទអញ្ចឹងយើងអាចដឹងថាតើយើងបញ្ចូលអក្សរឬក៏អត់អ្នកទាំងអស់នេះអាចចុចលើវាមកហើយយើងមើលកន្លែង formula បាទបាទកន្លែងប្រអប់ formula បាទនេះគឺមានតែលេខ1ទេបាទអត់មានពាក្យថាខែទេបាទអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់នេះទាន់កន្លែងហ្នឹងហើយបន្តទៀតអ្នកទាំងអស់នេះត្រូវសរសេរថ្ងៃផុតកំណត់បាទថ្ងៃបញ្ចប់បាទថ្ងៃបញ្ចប់ថ្ងៃខែបញ្ចប់ បាទអញ្ចឹងដើម្បីគណនាថ្ងៃបញ្ចប់ឬក៏ថ្ងៃផុតកំណត់បាទអញ្ចឹងយើងប្រើរូបមន្តមួយគឺស្មើ date បើកវង់ក្រចក year ក្បៀស month ក្បៀស day បាទបិទវង់ក្រចកបាទអញ្ចឹងតោះគណនាទាំងអស់គ្នាបាទជាដំបូងអ្នកទាំងអស់គ្នាត្រូវយក cursor ដាក់នៅលើបាទ cell ដែលយើងចង់ឲ្យចេញចម្លើយហើយយើងយកមកដាក់កន្លែងប្រអប់ formula បាទអញ្ចឹងតកតងទៅនឹងរូបមន្តយើងគឺស្មើបាទស្មើ date បាទសេពាក្យ date បាទបើកវង់ក្រចក year បាទសេពាក្យ year បាទហើយបន្តទៀតបាទបើកវង់ក្រចកបាទ year នេះគឺតកតងថ្ងៃនេះបាទនេះថ្ងៃចូលរៀនបាទ OK បិទវង់ក្រចកបាទបន្តទៀតគឺក្បៀសបាទក្បៀស month បាទបិទវង់ក្រចកបាទ month យើងគឺតកតនៅក្នុងខែនឹងដែរបាទคลิกលើកន្លែងបាទ F2 នឹងមកបាទហើយតោះនេះបិទវង់ក្រចកបន្តទៀតបូកបាទបូកបាទបូកនឹងខែបាទបូកខែយើងគឺ J2 បាទហើយក្បៀសបាទក្បៀស day បាទបើកវង់ក្រចកបាទនេះថ្ងៃគឺយកនៅក្នុងនេះបាទคลิกលើវាមកហើយបិទវង់ក្រចកបិទមួយទៀតបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចទៅទៅនឹងរូបមន្តនេះគឺស្មើបាទរូបមន្តពិតរបស់វាគឺស្មើ date បាទបើកវង់ក្រចក year បាទ year គឺយើងសេពាក្យ year ហើយយើងត្រូវបើកវង់ក្រចកហើយយើង click លើឆ្នាំបាទឆ្នាំនៅក្នុងថ្ងៃដែលគាត់ចូលរៀនបាទបាទបន្ទាប់មកក្បៀសបាទក្បៀស month បាទក្បៀស month បើកវង់ក្រចកយើង click នៅលើថ្ងៃចូលរៀននឹងដែរបាទដោយសារឆ្នាំហើយនឹងថ្ងៃគឺនៅជាមួយគ្នាបាទហើយបន្ទាប់ទៀតបូកបាទបូកជាមួយនឹងជាមួយនឹងខែបាទមានថាបូកនឹងកន្លែងចំនួនខែរបស់គាត់គាត់រៀនប៉ុន្មានខែអញ្ចឹងទៅយើងបូកកន្លែងចំនួនខែនឹងមកបាទហើយបន្ទាប់ទៀតដល់ក្នុងនេះគេប្រើក្បៀសបាទក្បៀសហើយយើងសេពាក្យ day បាទពាក្យ day មួយទៀតបាទហើយបើកវង់ក្រចកបាទយើង click លើថ្ងៃ cell ថ្ងៃចូលរៀនដំបូងបាទថ្ងៃចូលរៀនដដែលបាទ F2 បាទហើយបិទវង់ក្រចកបិទវង់ក្រចកមួយទៀតបាទហើយបន្តទៀតបងប្អូន enter មកបាទចឹងយើងឃើញថាគាត់ចូលរៀនថ្ងៃទី1ខែថ្ងៃទី1ថ្ងៃទី1ខែមករាឆ្នាំ2026បាទគាត់រៀនចំនួន1ខែបាទហើយគាត់ត្រូវបញ្ចប់នៅថ្ងៃទី1ខែកុម្ភៈបាទឆ្នាំ2026បាទអញ្ចឹងបើយើងដាក់ចំនួន2ខែបាទអញ្ចឹងវានឹងផ្លាស់ប្ដូរបាទវានឹងប្ដូរទៅថ្ងៃទី2ថ្ងៃទី1ខែម៉ាចមកវិញបាទខែ3បាទចឹងមានតែប៉ុណ្្នឹងទេហើយដើម្បីករណីទៀតអ្នកទាំងអស់គ្នាមិនចាំបាច់សេរូបមន្តទៀតទេអ្នកទាំងអស់គ្នាគ្រាន់តែអូសវាមកក្រោមមកបាទយើងនឹងឃើញចម្លើយតែខាងក្រោមទាំងអស់ហើយបាទអញ្ចឹងតកតងទៅនឹងការគណនារកថ្ងៃខែផុតកំណត់បាទឬក៏ថ្ងៃខែបញ្ចប់នៅក្នុងកម្មវិធី Excel មានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចអនុវត្តបានបាទបើសិនបើមានចម្ងល់ឬក៏ធ្វើមិនដូចនឹងអ្វីដែលខ្ញុំបានបង្ហាញសូមអាចសួរតាមរយៈ comment និងក្រោមវីដេអូនេះបានបាទជួបគ្នានៅវីដេអូក្រោយអរគុណជម្រាបលា។